ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូមួយបង្ហាញបងប្អូនទាំងអស់គ្នាអំពីការធ្វើប្រហិតឈីសបំពងគ្រឿងផ្សំដើម្បីធ្វើប្រហិតឈីសនេះគឺមានម្សៅបំពងពងមាន់ឬពងទាមកក្របប្រហិតឈីសនិងទឹកម្ទេសតោះកុំឲ្យខាត់ពេលយូរយើងមកមើលរបៀបធ្វើទាំងអស់គ្នាជាដំបូងយើងត្រូវយកម្សៅបំពងចាក់ចូលទៅក្នុងចានយើងអាចដាក់លៃលោកមួយល្មមដើម្បីយើងបំពងផាត់ជីរបស់យើងទៅតាមបរិមាណតិចឬច្រើនបន្ទាប់មកទៀតគឺយើងដាក់ពងមាន់ចូលឬក៏ពងទាមួយគ្រាប់ហើយបន្ទាប់មកទៀតគឺយើងត្រូវតែកូរវាឲ្យសព្វឲ្យវាចូលម្សៅនិងពងទាចូលគ្នាហើយបន្តមកទៀតយើងបន្ថែមទឹកសុទ្ធឬក៏ទឹកពុះដាំហើយចូលបន្តិចដើម្បីកូរវាឲ្យខ្លាចជារបាយតែមួយបន្ទាប់ពីយើងបានកូរម្សៅជាមួយនឹងពងមាន់ហើយយើងយកប្រហិតឈីសរបស់យើងមកដោតជាចង្កាក់ចង្កាក់ដើម្បីងាយស្រួលក្នុងការយើងជ្រលក់ប្រហិតឈីសរបស់យើងចូលទៅក្នុងម្សៅដើម្បីកុំឲ្យវាប្រឡាក់ដៃបើសិនជាយើងមានស្រោមដៃយើងអាចមិនបាច់ដោតជាចង្កាក់ចង្កាក់ដូចនេះក៏បានដែរប៉ុន្តែសម្រាប់ខ្ញុំគឺខ្ញុំអត់មានស្រោមដៃទើបខ្ញុំធ្វើយកចង្កាក់យកមកដោតវាដើម្បីងាយស្រួលកុំឲ្យប្រឡាក់ដៃបើសិនជាយើងអត់មានស្រោមដៃទេយើងយកទៅជ្រលក់ជាមួយនឹងម្សៅបំពងរបស់យើងគឺវាបតេបតាប្រឡាក់ដៃអូខេបន្ទាប់ពីយើងដោតជាចង្កាក់ចង្កាក់ហើយយើងមកយកម្សៅឆាឯម្សៅបំពងរបស់យើងចាក់ចូលចានដើម្បីយកប្រហិតឈីសរបស់យើងជ្រលក់ជាមួយនឹងម្សៅឆាដើម្បីយកទៅបំពងហើយបន្ទាប់ពីយើងដាក់ម្សៅឆារួចហើយយើងយកប្រហិតឈីសរបស់យើងដែលដោតជាចង្កាក់យកមកជ្រលក់ជាមួយនឹងម្សៅដែលយើងបានកូរជាមួយនឹងពងមាន់ហើយនឹងទឹកបន្តិចហ្នឹងជ្រលក់វាឲ្យសាមចឹងហើយយើងយកវាទៅជ្រលក់ជាមួយម្សៅបំពងបន្ថែមទៀតប៉ុន្តែសម្រាប់បងប្អូនដែលមានជាប្រភេទកំតិចនំប៉័ងគឺរឹតតែល្អគឺវាឆ្ងាញ់ជាងម្សៅដែលយើងធ្វើនេះចំពោះខ្ញុំគឺខ្ញុំអត់មានកំតិចម្សៅនំប៉័ងទេខ្ញុំធ្វើតែម្សៅបំពងធម្មតាបើសិនជាបងប្អូនមានម្សៅកំតិច
នំប៉័ងគឺរឹតតែឆ្ងាញ់អូខេបន្តពីយើងយកប្រហិតឈីរបស់យើងជ្រលក់ជាមួយនឹងម្សៅបំពងហើយតោះយើងមករៀបចំខ្ទះខ្លាញ់របស់យើងដើម្បីដាក់បំពងទាំងអស់គ្នាជាដំបូងយើងដាក់ខ្ទះឲ្យវាក្តៅបន្តិចរួចហើយយើងចាក់ប្រេងឆាចូលចាក់ម្លមមឲ្យវាលិចប្រហិតរបស់យើងគឺបានហើយយើងទុកខ្លាញ់ឲ្យក្តៅមកល្មមបន្ទាប់មកយើងដាក់ប្រហិតឈីរបស់យើងចូលអាយ៉ាមើលទៅប្រហិតឈីកំពងរបស់យើងតំណងដល់ហើយឡាក្រហមឆ្អិនឆ្អៅតែម្ដងប៉ុន្តែបើបងប្អូនមានកំតិចនំប៉័ងគឺរឹតតែតំណងឆ្ងាញ់ទៅទៀតយើងដាក់បំពងវាឲ្យក្រហមមកល្មមបានហើយកំទុកតរតែខ្មៅខ្លោចណាបងប្អូនហើយបន្ទាប់ពីយើងបំពងវាឆ្អិនហើយគឺយើងស្រង់វាដាក់ចូលក្នុងកញ្ច្រែងមួយដើម្បីទុកឲ្យវាស្រក់ស្រក់ខ្លាញ់អស់ទៅវាឆ្ងាញ់ញ៉ាំទៅមិនត្រលាន់ឥឡូវយើងមកមើលប្រហិតឈីរបស់យើងគឺឆ្អិនរួចរាល់ 100% ហើយបងប្អូនស្ដាប់តែសំឡេងក៏គួរចង់ញ៉ាំដែរឮតែស្រួយស្រោកស្រុកស្រុកស្រុកស្រែស្រុកស្រុកនិយាយពីថាញ៉ាំទៅឡើងស្រួយស្រឹបតែម្ដងបងប្អូនឮតែខ្ញាក់ខ្ញោកខ្ញាក់ខ្ញោកខ្ញាក់ខ្ញោកមកបងប្អូនទាំងអស់គ្នាមកញ៉ាំជាមួយនឹងខ្ញុំណាបងប្អូនមកស្ដាប់សំឡេងដ៏ស្រួយខ្ញោកខ្ញាក់ខ្ញាក់ទាំងអស់គ្នាកុំភ្លេចសាកធ្វើញ៉ាំនៅផ្ទះទាំងអស់គ្នាណាបងប្អូនធានាថាស្រួយខ្ញោកតែម្ដងជាចុងក្រោយសូមបងប្អូនជួយចុច Subscribe និង Like វីដេអូរបស់ខ្ញុំដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតជួបគ្នាវីដេអូក្រោយបាយបាយ